ខ្ញុំកាត់ចេញពីកាមេរ៉ាមែនបាទយូរហើយតើអីបងអីយូរហើយយូរហើយចំនួនហ្នឹងមិនបានកាមេរ៉ាមែនចេះទេឥឡូវកាមេរ៉ាមែនព្រួព្រួហើយចំនួនមុនជាងថតហ្នឹងចំមុននឹងបងខ្លាយទៅជាអភិការដូចសពថ្ងៃហ្នឹងកាលពីមុនមកបងធ្វើការអីគេដែរអឺខ្ញុំកាមេរ៉ាមែនកាមេរ៉ាមែនខ្ញុំកាត់ចេញពីកាមេរ៉ាមែនបាទយូរហើយតើអីបងអីយូរហើយយូរហើយមែនឆ្នាំហើយបង hip hop ធូរធូរតិចមកអត់ចាំមែនឆ្នាំទេតែដឹងថាធ្លាប់ធ្វើកាមេរ៉ាមែនចូល 4-5 ឆ្នាំដែរមុនដំបូងយើងជា photographer យើងថតរូបតាម event អញ្ចឹងណាចាតមកបានរៀនថតវីដេអូទៅយើងខ្លាច់ជាកាមេរ៉ាមែនដែរតែយើងប្រភេទថតវីដេអូ photographer វិញចា photo photographer ហើយបានយើងចេះច្រើនទៅយើងយល់ច្រើនយល់ច្រើនមែនថាចេះច្រើនទេយើងយល់ពីការងារនឹងច្រើនក៏មិត្តភក្តិខ្ញុំជា producer ហ្នឹងក៏ជួយបង្រៀនខ្ញុំឲ្យធ្វើជា director ម្ដងអីចឹងទៅហើយបានកើតដឹកគ្រឿងទៅយូរយូរទៅធុញក៏ដឹកចាប់ដើមដឹក MV ឲ្យវិញទៅដឹក MV ទៅលុយស្ទើទៅក៏ចាប់ដើមផលិតកម្មវិធីទៅលុយវាងខ្រាស់ចឹងហើយក៏ខ្លាចជាអត្តកាដល់សពថ្ងៃហ្នឹងហើយតើការបងធ្វើជា camera man ហ្នឹងអត់ទាន់មានអ្នកស្គាល់បងមាន fan មានអីចឹងឯងមែនទេបងមិនមានជាងថតចំនួនហ្នឹងមិនបាន camera man ចេះទេឥឡូវ camera man ព្រួព្រួឯងចំនួនមុនជាងថតហ្នឹងគាត់ស្ដាប់បងជាងថតចឹងអត់ទេបើលើកមុនចឹងមែនលើកមុនយើងអត់ហៅចឹងទេបាទគេហៅជាងថតជាងថតថតតែខ្ញុំថតការថតអីធម្មតាដូចគេដែរអូតើគេចឹងហ៎កាប់គេហៅចឹងតែឥឡូវហ្នឹងនៅក៏គេនៅហៅជាងថតដែរឥឡូវមិនសូវទេមិនសូវទេអត់សូវប្រូស្ដាប់ណាអត់សូវប្រូស្ដាប់ចឹងគេហៅកាមេរ៉ាមែនអីចឹងតែ